តទៀតបាទអ្នកទាំងអស់គ្នាបាទសិចទី2បាទសិចបបាទខាងមុនគឺស៊ីមរៀបគ្នាបាទឥឡូវគឺយើងលេងកឡូនដែរបាទតែយើងបើកស្វីម៉ាប់វិញបាទបើកស្វីម៉ាប់វិញបាទដោយខាងម៉ាប់មានម៉ាប់គ្នាទាំងខ្មៅបាទហើយកណៃមានបន្ទាឈើស្គួយប៉ិចទីដុំបាទអយោយតាក់មួយបាទតាក់មួយហើយបាទតាក់មួយហើយបាទតាក់មួយហើយបានល្អទេបាទចាំមើលគាត់ធ្វើបានអត់បាទពេញបាទតើទៀតហើយបាទលើចេញពន្ទាឈើបាទមកចំគ្នាអើយស៊ីមួយគ្រាប់ហើយបាទស៊ីមួយគ្រាប់ហើយបាទស៊ីមួយគ្រាប់ហើយបាទ 1-0 បាទអើយអាតូនតូនជ្រេះទៀតតើទៀតហើយបាទបាទស្អាតណាស់បាទវិញអើយចូលស្នក់ខ្មៅល្អមែនទេបាទម៉ាប់ជួបបាំងដៃឌីងដងបាទដៃឌីងដងបាទលួតជួបបាទដៃបាទដៃឌីងដងទៅគឺចាប់បាត់ឆ្លងតែបាល់ប៉ះដៃបាទឥឡូវលទ្ធផលគឺ0-1បាទគឺចេញពីម៉ាប់បាទអ្នកទាំងអស់គ្នាណាមិនខ្លាចស្វីគាត់បាទម៉ាប់ឆ្វេងបាទចេញក្រៅបាទចេញឆ្ងាយណាស់បាទអត់ទីឆ្ងាយបញ្ញុំណែដល់បន្តទៀតបាទខ្សែត្រង់បាទចូលឬក៏ចេញមកចេញក្រៅបាទអត់មានអ្នកណាហោទេបាទចេញក្រៅបាទអូណាស់ខ្សែត្រង់មកគ្រប់ហើយបាទទៅទីដែរបាទពីស្មាត់ពេជ្របាទម៉ាប់មកចំបាទកែបានស្អាតណាស់វិធីឈើអាយយបាទអូនណាស់បាទតែប៉ាត់បាទអូទៅស្មាជាបន្តទៀតបាទគឺចេញពីបន្ទាឈើបាទហើយបាទ 2-0 បាទ 2-0 បាទអាយយយ៉ាងណាយ៉ាងណាយើងអាម៉ាប់នឹងគ្នាបាទគិតយ៉ាងម៉េចយើងបាទចាំមើលបាទគិតសេរីគុកក៏ដឹងបាទអត់កើតទេបដ ாய் គាត់ស៊ីគាត់ស៊ីហើយបាទទៅទៀតហើយចំគ្នាបាទអាយយយ2-3បាល់ជាប់គ្នាអាយយ4-3បាល់ជាប់គ្នាបាទ3បាល់ជោគគ្នាហើយបាទតាមអ្នកទាំងអស់គ្នាទស្សនាជីវិតបន្តទៀតបាទទៅទៀតសាក្រងតាក់ប្លេបាទខ្លាំងខ្លាំងអស់ម៉ត់ស្មាជាបន្តទៀតអ្នកទាំងអស់គ្នាបាទ0-3បាទអើចូលបាត់ហើយបាទស៊ីមកគ្រាប់ហើយល្អណាស់មកចោះចោះបាទអូកងចូលក្នុងមកល្អមែនម៉ាប់បាទវាគិតនៅតែល្អ1-3បាទមួយយ៉ាងម្នាក់ទេស្វីឲ្យមួយយ៉ាងម្នាក់ទេបាទយ៉ាងម្នាក់បាទមកពីម៉ាប់ទៀតហើយបាទអាយដលបាទអ
ូបាំងពីចិត្តឈឹងបាទខ្ញុំក៏មើលនេះបីទៀតឃើញទេបាទខ្សែត្រង់ចាប់ស្អាតណាស់អឺអត់ទីទេបាទម៉ាប់ចេញទៅមានបាល់នឹងដែរបងអូយម៉ាប់ឲ្យម៉ាប់ស្ដាយបងអើយបងបាល់បន្ទុកបងគាត់ចេញម៉ាប់អើយម៉ាប់អាយុស្ដាយបាល់ក៏ស្ដាយបាល់ហើយបងក៏ស្ដាយបាល់ហើយម៉ាប់ក៏ទឹកបន្ទុកហើយបងបាល់ចាក់រឹងចេញក្រៅទីបងចេញក្រៅក៏បីរូបបន្លោះតែអត់ចូលបងតើទីរ៉ានឹងក្នុងនេះ3-1បងតើបណ្ដាត់ដៃដែកបន្លោះក្តាអាយុស៊ីទៀតបងស៊ីទៀតអាយុ4មក4-1បង4-2បាទ4ទល់នឹង1បាទសាសនាជិះបន្តទៀតទៅទៀតហើយអាយុយដាច់ឆ្មាត់អមអូអើយប៉ះតំបន់លើទៀតបាទប៉ះតំបន់លើបាទឥឡូវពង5ហើយបាទ5ហើយបាទ5ហើយ5ទល់នឹង1បាទ5-1បាទហើយយ៉ាងនេះទេបាទគាត់បាទគាត់ពងស្ចង់គ្នាបាទទៅទៀតហើយបាទពីកណ្ដាប់ដៃដែរយើងបាទទេឈើវៃមកជៀកតែជិះខ្សែវិញឆ្លោះកណ្ដាលម៉ាប់កាត់ស្អាតណាស់បាទសល់ឆ្មាត់មួយសល់ឡើងគ្នាទេអាយ៉ូយដូចចកេះមកអូណាក្បាច់នេះបាទមកលិច1ម៉ែត្របាទដូចចកេះនេះបាទប្រាំតែចេះមកដែរពីម៉ាប់ឆ្វេងមកសួយឥតស្រមោលបាទណាបងឌីងដងអាយ៉ូយអូមិនទេមកចូលចូលបាទចូលបាទទស្សនាជាបន្តទៀតបាទវាចេញពីបន្ទាយឈើបាទកណ្ដាប់ដៃដៃបាទចេញក្រៅបាទចេញឆ្ងាយបាទចំអ្នកក្រៅសាបាទបោះសាមើលឡងបាទយូរឡងបន្តិចឡើយម៉ាប់គាត់មកឈោះឲ្យខាងឆ្វេងម្ដងចោះតិចគាត់ចង់ចោះរត់ប្រឡោះមកឲ្យបាទគាត់ធ្វើបានល្អទេម៉ាប់បាទវាស្រមោលបាទមកឲ្យបាទអឺអូយចាក់ប្លេបានហើយបាទចាក់ប្លេបានហើយម៉ាប់បាទទៅទីរ៉ានអ្នកទាំងអស់គ្នាបាទវាចេញពីកណ្ដាប់ដៃដៃទៅអើយអូយចូលទៀតបាទចូលទៀតបាទអាយយអមឡាយបាទអូយបាទ6ហើយបាទ6ខ្ញុំមិនជឿទេបាទមិនគួរជឿទេបាទមិនគួរជឿទេបាទ6ទៅនឹង1បាទមិនគួរជឿទេបាទទៅទៀតហើយបាទទៅទៀតហើយអូហើយឆ្ងាយណាស់បាទហើយឆ្ងាយចាញ់ឆ្ងាយបាទបើយើងចាំមើលម៉ាប់ម្ដងបាទមកទៀតបានទាំងនេះបាទគឺចាញ់ពីបងម៉ាប់បាទម៉ាប់ឆ្វេងស្រុកខ្មែរបាទអមឺសវិយសមលគាត់បាទ
អស់ស្វីអត់ស្មល់បាទចូលបាទចូលបាទពង2បាទ2 6បាទ2ទល់នឹង6បាទល្អណាស់បាទក៏ចោះល្អហើយបាទចោះល្អមែនទែនមកម៉ាប់បាទលោះបាទសើស្រួយតែប៉ោយកអត់ទាន់ទេបាទក៏ច្បាស់ណាស់ម៉ាប់បាទកាត់មួយទៀតហើយអត់ទស្សនាជិះបន្តទៀតបាទខ្ញុំឡាយរបស់កណូទីណានេះ2 3រឹងនេះមួយទៅទៀតបាទចាប់ខ្ញុំស្អាតណាស់បងបន្ទាឈើអាយយបាទអត់ណាស់បាទទស្សនាជិះបន្តទៀតបាទទីឈើខ្ញុំស្អាតណាស់គ្នាបាទវិញបែកបាំងឧសានគួយចេញទៅក្រៅបាទទី2លោកមកទេបាទមកឆ្វេងធ្វើបានទេបាទ2 6បាទអូឡងបាត់ទេមកហើយបាទអូកងបាទចេញក្រៅបាទកងល្អមែនទេបាទកងល្អណាស់បាទទៅទៀតបាទអូយតែអត់ទាន់ទេបាទ7ហើយបាទ7ទៅនឹង2បាទយើងទី3ទី3អើយយោយវិញលឿនហើយខ្ញុំទៀតអូមែនទេមកកណ្ដាប់ដៃដៃនេះបាទបានលឺឈ្មោះមកមើលផ្ទាល់គាត់បីស្វីបាទទីល្អណាស់បាទទស្សនាជាបន្តទៀតបាទទៅទៀតហើយប្លោះកដាលអូអូស៊ីទៀត8ហើយអ្នកទាំងគ្នាបាទ8ទល់នឹង2បាទឥឡូវយើងដូលីងមួយសិនបាទដូលីងមួយសិនបាទយោយើងដូលីងមួយសិនបាទយោឈូមើលអត់អស់ចិត្តទេបាទអត់អស់ចិត្តទេបាទវិញត្រាក់ទៅវិញមកត្រង់ស៊ីទៀតអើលោកទស្សនាជាបន្តទៀតបាទ8 2ដូលីងបាទអាយយតាក់ប្លេមួយបាត់ហើយបាទតាក់ប្លេមួយហើយបាទធ្វើឲ្យបានល្អទេបាទ2 8បាទដាច់វិញឆ្ងាយដែរបាទសិចវិញហ៎ចាញ់គេខ្លាំងខ្ញុំចាញ់គាត់ជូន1450អើលោកទស្សនាជាបន្តទៀតបាទស្វីចេញពីមកម៉ាប់បាទមើលអត់ឃើញទេបងប្អូនអើយបាទល្ងឹតឈឹងម៉ាប់ចាំស្អាតណាស់បងមកបងអូយបែកទៅក្រៅចូលមុខទៀតបងអូយត្រូវភ្នែកមើលបងទូភ្នែកមកគ្របបងខ្ញុំភ្នែកបាទទស្សនាជាបន្តទៀតបាទ8 2បាទមកទៀតហើយបន្តជើតាក់ទៀតបាទអត់ទាន់ធ្វើបានទេបាទក្នុងខ້ອຍឡងគាត់បាទអត់ត្រូវឲ្យឡងទេបាទពីជើតែគាត់ជើស៊ីបាទបាទស្វីចេញពីម៉ាប់បាទអ្នកទាំងអស់គ្នាបាទអូខេអូឆ្មោះឡនណាស់ខ្មៅបាទម៉ាប់បាំងអើយបាំង3អត់ចូលប្រឡោះបាំងទេបាទឡើងពង3ហើយបាទ3ទៅនឹង8បាទ3ទៅនឹង8បាទយោយស្វីមកប្រឡោះឡនណាស់បាទឆ្លាតមែនណាឡើងមកបាំង3លោកទស្សនាជាបន្តទៀតបាទ
3ទៅនឹង8បាទតើទីរ៉ាទីម៉ាប់អាម៉ូវេទេអូចេញក្រៅឆ្ងាយណាស់បាទចេញឆ្ងាយត្រូវជឿអ្នកក្រៅហ៎មកយើងតោះទៀតបាទបន្ទាឈើបាទគាត់ធ្វើអត់ទាន់ចូលទេបាទតាំងពីដូរលីងមកគាត់អត់ទាន់ចូលមកគ្រាប់ទេបាទចំគ្នាស្អាតណាស់បាទវិញខ្សែត្រង់ល្អណាស់ម៉ាប់បាទច្បាស់ណាស់បាទច្បាស់មែនបាទទៀតបាទអ្នកទាំងអស់គ្នាបាទទៅទៀតហើយបាទពីបងម៉ាប់បាទ3-8បាទចាប់ស៊ូគួយឡើងលើល្អណាស់បាទអូយបែកបាំងទៀតបាទបែកបាំងទៀតបាទមកទៀតបាទអ្នកទាំងនេះបាទមកទៀតហើយទៀតទៀតបាទទៀតច្រើនបាល់ឡានទៅទៅទៀតម៉ាប់មកកន្លែងបាយចូលលោកណោះទៅកន្លែងបាយចូលទៅទៀតអ្នកទាំងនេះបាទលេងមិនទេចាំទីទេទៀតទីមកបាក់ទៀតដូចគ្នាបាទៅទៀតហើយបាទពីបន្ទាយឈើបាទកំណាត់ដៃដៃបាទចាប់ស្អាតណាស់បងវិញអូល្អណាស់បងបាំងអត់ទាន់ទេបងតាមបាំងអត់ទាន់បងបាច់គុំវិញបងមកទស្សនាជីវិតបន្តបាទ3-8បាទសុវិចេញពីបងម៉ាប់បាទមុំកែងបាទចូលអូបាទចូលបាទ4បាទ4-8បាទ4-8អាមុំកែងល្អណាស់បាទបាទទស្សនាជីវិតបន្តទៀតបាទប៉ាត់លេបាទប៉ាត់លេបន្តិចបាទអូដូរសវិហើយដាក់ឆ្មាត់ពេជ្រម្ដងបាទបាទឆ្មាត់ពេជ្រម្ដងបាទដាក់ឆ្មាត់ពេជ្របាទតែនឹងបែរពីខាងទៀតណាខាងដែរអីក៏ដល់ដែរធឿនទេមិនដែរបាទមកពេជ្រម្ដងមកចាំមើលយ៉ាងណាយ៉ាងនេះបាទទីជឿទៅនោះវិស្វរកកបទេបាទសុំហេណាប់ដៃដៃមកជំតោះមកពេជ្របាទឈូតកមួយម៉ាប់យកស្អាតណាស់បាទបាទបោះអូបាទ
บีอดสลองที่มันขึ้นบ้างโอ้จังอัดท้ามาลุยบ้านเลยมาเกิดสนาจิบันโตบ้างซีเจว่าโอ้ยสับสนมาบอลสับมาបន្តទៀតអ្នកទាំងអស់គ្នាបាទសិវិជំនួយឆ្នាំបច្ចុប្បន្នជូតកអាយយអូបាយយកដៃស្គួយបាទយកដៃបាទมาจิบันต่อเดียวสวิชเชนทีมมาบ้างต่อเลยบ้างเจนคราวบ้างเจนชงายนะบ้างเจนชงายนะบ้างเลือกบ้านตัวเดินไปกี่ดาวแล้วตัดชมันมือโอ้หมอบล้อล้อนะบ้างมาไปล้อบ้างนายจิบันต่อเทียบบ้างเนี่ยว่ะมาแล้วนี่น่ะขึ้นนําจบเต็มเบ้ยอยู่ต้องมีสูตรบ่าวแล้วเอาล่ะนี่เล่นซะทําไมน่ะมันด่านี่นี่แหละขอเกิดเอาจบกันเอ้ยพี่มนต์พี่อ่ะนี่นี่ทศนาจะบันต่อพี่ให้พวกนี้ว่ะจะมีชมัดเป๊กบ่าวล็อกดาวได้ชมัดมวยบ่ไว้เลือบ้างมาซีเต้เออมันเต้นบ่าบองปรำบุญให้บ่าปรำบุญปรำบุญตัวลงบุญบ่าโอ้ยบ่าเราตุสนาจะงอกนี่บ่าตัวเดียวบ่าล็อกดาวได้ชมัดมวยเตี้ยจัวปังเจงกราวอ่ะโยยโอ้ยบังทมได้ปีนึงบ้างเราตุสนาจีบันต่อเตี้ยในตัวนี้บ้างสาดมาสกุยบ้างโอ้ยได้ก่อนเล่นบ้างได้ก่อนเล่นบ้างปัดบ้างปัดบังได้อ้อตามมาตัวมึงมาเตล่ามาพิสมัดปัดบ้างโอ้ยปัดเลยบ้างปัดไม่ทำไมเด็กตกอันซีก็ไม่ได้เลยจังกราบตรังกราบตรังก่อน
ឡូទស្សនាជាបន្តបាទសិលចេញពីបងម៉ាប់បាទតែប្លេទៀតបាទតាក់ទៅតាក់មកបាទសងទៅសងមកបាទសងនេះទៅសងនេះមកអរិយបាទនេះនេះបាទអូដូរដាក់បន្ទាយឈើម្ដងបាទដាក់បន្ទាយឈើម្ដងបាទបន្ទាយឈើបាទចាំមើលក៏ធ្វើបានល្អទេបាទដូចរោងទូសាប់រោងហ្នឹងបាទកន្លាំងបាទមកហើយបាទគាត់ដាប់ដៃដែរចំមកស្អាតណាស់បាទបាន3ចូលប្លោះកដាល្អណាស់បាទប្លោះប៉ាំងល្អមែនទេបាទច្បាស់ហ្នឹងនេះបាទបាទឥឡូវសុវីចេញពីបងម៉ាប់បាទបងប្អូនគ្នាបាទអូកញ្ញាំសុតបាទដាច់បាំងអស់អើចៃបានមកម៉ាប់ស្អាតណាស់បាទចូលប្លោះកដៅអើយលងមកលងហើយបាទអស់មែនទេណាម៉ាប់បាទពង5បាទ5 9បាទមកដែរបងម៉ាប់ក៏ធ្វើបានអស់ដែរជួយបាទអើយបែកបាំងទៅក្រៅហើយបាទបែកបាំងទៅក្រៅហើយគ្នាបាទក្នុង5តោះទៀតហើយអ្នកនរនេះបាទចំគ្នាទៀតយកតើនេះបាទបែកបាំងឆ្ងាយណាបាទបែកឆ្ងាយណាមកប៉ះទេនោះក៏ល្អទៀតបាទឡូទស្សនាជាបន្តទៀតបាទអ្នកទាំងអស់គ្នាបាទមួយទៀតខកចាប់តកញ្ញាំញ៉ាំមួយរឿងនេះរឿងនេះយកមកបាយមកបាទ3នាក់មានប្រាចាប់វាបានមួយណែនបាទណែនបាទណែនក្តើបបាទបង6បាទ6បាទ6 9បាទអត់តរួចទេបាទណែនក្តើបបាទបើស្មាជិះបន្តទៀតបាទអើបាទអូទីមកគ្រប់ទៀតហើយបាទទីមកគ្រប់ទៀតហើយបាទបងមកនេះបាទផ្លូវនេះគាត់ជុំណៃគាត់ជុំណៃតែនឹងអត់ដកទេបងមកណែទេអូននេះផ្លិចទេបង7 9ហ្នឹង9គាត់ជុំដៃហ្នឹងទៅនេះបាទទៅទៀតហើយបាទបាទណាស់បងជាប់ទៀតអាយអើយជាប់ទៀតបាទស្នែងក្បៃនេះបាទល្អណាស់បាទជាប់ទៀតបាទស្នែងក្បៃល្អណាស់បាទអាយយស្នែងក្បៃល្អណាស់បាទ8 9បាទ8 9ទៅទីរ៉ាននេះបងគ្នាបាទ8 9ហើយគឺចេញមកជិះទេអើបាទឈូទៅកក់មួយអូកាត់ស្អាតនេះស្មើបីបាទចេញក្រៅបាទបងស្មើបាទស្មើបាទស្មើ9បាទស្មើ9ហើយបាទស្មើហើយអ្នកទាំងគ្នាបាទជួយចិត្តមែនទេបាទតាមតាំងពីបង2 8បាទ2 8រហូតដល់ដល់ស្មើ9បាទបាទទស្សនាជាបន្តទៀតបាទស្មើបាទបង9ស្មើមើលក៏ធ្វើបានល្អទេពីងាត់បាទទៅពីងាត់ទៀតហើយបាទតាក់ប្លេបាត់ហើយបាទតាក់ប្លេប៉ិតបន្តិចបាទពីជើងក៏ស៊ីបួនទៅវិញតែឡាឡា
Ra đơ xin đi mà. Mà ơi, vị trí chơi bọn đó, này tụi con đi mà. Cần đặt tại đây mà. Sát na mà. Về. Ơ, giọt bàn đi mà. Bảo cả đó và cả lang mà. Cô răng lên hay chân đi. Bảo mình mặc đi nhà. Răng lực có lỗ không có lực. Lựa chọn đi. Rồi tụi sna chỉ bắn to tiếp à. Vì trên bị mặc chơi mà. Ạt na ba. Ơi mà bloh đi ba. Mà bloh băng ba. Đây có biết ai không? Yo riu vậy, riu pê ba. Ô sân. Mò tí ra nè tụi con nè, mò đi ba. Tẹ hai ba, tẹ hai ba. Có tẹ tí em ơi. Tẹ hai ba, xe trong ba, tẹ hai ba. Có tẹ tí em ơi. Một tụi sna chỉ bắn to tiết này tụi con kia bà. Đấy đồ mục sẽ lấy chưa bang bà. Chưa bang hả ơi. Nên cái đời bà sna cái bây bà. Quang đọp hay bà. Đọp hai bà. Đọp trăm buôn bà. Tao tiệt hai nè tụi con kia bà lư với nhau bà sâu nè tao ba nè tụi con đi bà vì tranh pi bóng mắt bà sâu nè sát na mà mà phải lo bà mà phải lo băng bà màu tiệt hai bà màu tiệt hai chóng phải chưa bà mập bà cuồng đập sma bà ây ơi mò tên này tụi con kia bà ô chảnh trao chung ai nè bà chảnh chung ai nè và tụi sna chỉ bắn to tiếp bằng đi trên bị mập chơi mà đập sma bằng đừng có đập sma bằng sạt nào bằng lại vào chỗ chân em mà ní dây chặt chân mà ban phải chăm cả mơ ba lên mà o mơ bê bác sĩ ngay về ở thì ai nên nghe bà sẽ về trên đường kia chơi bà chọn ngựa sát na bà vinh mà ôi lo mơ nữa mà đã tới đã mau mà hô mà à lê vay mà tôi xin ai chỉ bắn to tiếp này tôi ngóc nia mà đi trên đi mà đọc sma mà dù mấy anh em còn nếm mà
đó mà. Ô, lê mà. Lê mà. Lê mà này tao hiệp lê đi đó mà. Quăng đập môi mà, đập môi hai à. Đập môi đập à. Và tôi xin chị bằng tao tiêu bằng này tôi có khỉa bà. Bún bây giờ cái này bằng. Vì trên tí bóng mạp bên con đi bà. Trên cao chân ai nè bà. Trên chân ai. Bà tụi xin ai chìm to đập môi. Đập đập môi bà. Vì trên tí bóng đi chơi bà. Chồng thân yết là xa xa là. Quên. Ôi, bảy băng scuy tôi cào tiếp vào. Chúng bảo mấy anh scuy nữa vào. Từ tiết hai này, tôi ngon đi trên bìm map à. Đọc muối tôi nóng đọc. Át băng. Bảy băng này là dối. Sông căng chạp lo nè vào. Sông căng chạp lo nè vào. Màu tiếp à, chỏm mập ơi, xin giúp vui vào đây bà, đập mũi sma bà, đập mũi sma bà, đập mũi sma bà, vui mấy con chắp chân, chân chân, màu tiền hai bà, chỏm nhiệt lõn nào bà, ơ. Ôi, bảy băng vào đây bà. Bảy băng bà. Ôi, bây giờ mấy nhờ. Có đây phát chiếc mà lên mà. Mạng mộ đồ kia mô hình kia. Là những tôi sẽ nói cho bọn to tiếp bà giữ đi trên tí bóng mắt bà. Thật đấy bà. Chui thử cọ. Ô, xì tế bà. Bạch băng đi bạn, bạch băng được cao đi bạn. Ôi ôi, lo nà, mà chú tụi con mà không đi bạn. Chú tụi con này lo mình thêm mà. Tại vì nó cứ lột để vô bàn đi rồi, ôi. Tha si rồi, nhưng tha si rồi mình. Thì vô bàn đi. Cái này. Tại tới này con đi bạn. Đi cho nhìn cái đi chơi bạn. Trong cái nét. Về anh thiết. Chụp băng xuôi, cái băng bị khmau. On nào bà. Chơi linh ra bà. Tầm mơ sân bà, tầm mơ sân bà, tầm mơ sân, tầm mơ sân. Tầm mơ sân bà, tầm mơ sân. Tầm mơ sân bà, tầm mơ sân. Chơi là cùng ngọc bà cây thế này bà. Cùng ngọc bà cây thế này bà. Cùng ngọc bà cây thế này bà, bà chơi linh chô bà. Chẳng mơ sân bà, chẳng nay, chẳng nay bà. Rồi, chẳng mơ sân bà. Hello, bùng là chê kia này, tụi ngọc nia bà chê anh chô bà. Chẳng mơ, chẳng nay bà. Này, ba bà. Mệt cười. Này, bà. Nam này, này bay phẫu. Cùng chơi cái này bà. Chào mừng chẳng này, chẳng này, chẳng con đi bà. Nam này đi. Lâu có cùng chơi chơi cái phía xa cái này bà. Cùng phía xa này, tân chọp thế bà. Tân chọp đây này, chẳng con đi bà. Lâu chúng mình dùng từ mưa xa bà đi bà. Bởi tất bà sạch bà đi chơi nhờ nhá. Bởi nhớ tao dừng dây dập cho cái này là lấy những cái bạc bạc mộ, bạc ờ mà này hả. Anh ấy dừng bà dây á. Dừng dây thạc, bà ấy cứ ở. Anh đi việc bạn mua này hề. Bao nhiêu chơi như kéo. Bao nhiêu chơi như cao. Tay con đấy đi việc bạn. Việc bạn đi việc bạn mua. Việc bạn. Việc bạn của chun mua này thầy. Bà sạch máu cứ bao trình. Bà thấy đập bê. Đập bê bạc đây. Việc tiệm mua này mô. Nâng ngay này tôi còn hề. Lâu dương xâm ra cho bà. Cứ bà nâng cứ dương rơ mẹt à. Rơ mẹt bà. Bần tay cứ dương thoi bông ở bên bà. Cứ đập xe mà bà. Bởi vì tôi tớ bông mình cứ đập mùi.
មួយម្ដងឡើយយើងបថយពងមក10ស្មើហើយយើងរើម៉ាចចោលបាល់មិនបាទឥឡូវទាំងសងខាងគឺពង10ស្មើហើយសុវីចេញពីខាងសៀមរាបបាទបាទទស្សនាទាំងអស់គ្នាបាទទាំងអស់គ្នាបាទអូលើកខ្សែទៅមកឥឡូវទស្សនាជាបន្តបាទសុវីចេញពីបន្ទាយឈើខេត្តសៀមរាបបាទគាត់ដាប់ដៃដៃបំបែកមេឃាបាទមកហើយបាទអឺទៀកបាត់ហើយបាទទៀកបាត់ហើយបាទឥឡូវទស្សនាជាបន្តទៀតបាទបាយពុះមិនបាន10ស្មើវិញទៅវិញចាញ់ពីបងមកទៅហើយបាទនេះទោះនេះបោះទៅទៀមួយស្រាលស្រាលជុំមកស្រាលមកទៅបាយបាំងកែបាទអឺពងហើយពងហើយមកពងទៅចេញក្រៅកញ្ចូលចូលបាទចូលបាទចូលបាទលើពង11បាទ11 10បាទអាយុយប៉ះសេមួយឆ្ងាយទៀតនេះបាទប៉ះសេឆ្ងាយឆ្ងាយអើបាទបាយខាងនេះចេញបាទអ្នកផ្សារផ្សារខំបាទលើទស្សនាជីវន្តទៀតបាទអូនផ្សារហ្នឹងតែ200,000នេះនេះផ្សារ2លានទៀតហើយបាទស្អាតណាស់បាទអឺចូលបាទចំខ្សែចំខ្សែបាទចំខ្សែបាទ12បាទ12ហើយបាទ12បាទ12ទល់នឹង10បាទអាយយបាទយ៉ាងណាយ៉ាងណីបាទទស្សនាជីវន្តទៀតបាទមិនបាត់សវិសអឺជូតកោសីហើយបាទ13បាទអូលឿនណាស់បាទជូតកោនេះបាទ13ហើយបាទ13ហើយ13ទៅនឹង10បាទលើ3គ្រាប់ហើយបាទតុបជាប់អត់ទេបាទមួយតុបជាប់អត់បាទអាក្រក់មុនចេះចូលឡើងចូលណាទៅទស្សនាជីវន្តទៀតបាទស្វីចេញពីម៉ាប់បាទអត់ណាស់បាទអីយកដៃគ្នាបាទចេញក្រៅបាទអូសិស្សណាជីវន្តទៅទៀតអ្នកទាំងអស់គ្នាបាទចំមកបាទស្អាតណាស់បាទនេះអូហូបាទល្អណាស់បាទចៃមួយខ្លីល្អណាស់បាទទៅទីរ៉ៃអ្នកទាំងអស់គ្នាបាទពីមកឆ្វេងបាទជូតកោទៀតអត់អោយស៊ីទេបាទជាប់ទៀតអាយយច្បាស់ណាស់ច្បាស់ណាស់បាទអ្នកទាំងអស់គ្នាបាទដៃជងងជងងបាទ14 14អូមែនទេមកគ្នាបាទអាយយប៉ាំងណែនបាទអត់មានអីត្រូវនិយាយទេបាទដល់កឲ្យបាំងនេះបាទយោយនេះថាត្រូវគាត់ហើយលោតទៅចាំចាប់យកទៅបាទក៏បានជេញតែដាក់ពុះមកពុះអូយបាទសរសើរមែនទេបាទមកទស្សនាជីវន្តទៀតបាទទល់នឹង10បា
อดฉลองเด้บาดสิเยบาดในตรงนี้บาดสิเยบาดใจยินดีคือบ้านตะคังสะพานนี้ระมับช่วยมาขอบคุณจุบโบกาตุสนาบาดเกิดในหนึ่งเมียนคู่กรอยเด้บาดยันนัดคู่เล่นเด้ดับรัวคู่นี้คือสมาคเนียเด้แต่จังสิบโบบาดจังสิบโบบาดในตรงนี้บาดขอบคุณจุบโบกาตุสนาบาด